គេម្នាក់អើយដឹងហើយវាពិតជាឈឺចាប់តែនៅតែបន្តព្រោះហាមមិនស្ដាប់បេះដូងងប់ងល់នឹងគេខ្វល់ឈប់គិតធ្វើមិនបានទេស្នេហ៍គេទាំងគ្មានសង្ឃឹមតើគួរកាត់ចិត្តកាត់ចិត្តកាត់ចិត្តបែបណាទៅបើបេះដូងនៅស្រឡាញ់គេខ្លាំងយ៉ាងគួរធ្វើយ៉ាងណាបើបេះដូងត្រូវកាគេម្លងលងបើមានអ្នកដឹងជួយប្រាប់ផងបានទេតើគួរកាត់ចិត្តកាត់ចិត្តកាត់ចិត្តបែបណាទៅខ្ញុំមិនចង់នៅទ្រាំឈឺចាប់តទៀតទេខ្ញុំចង់បាញ់ឈប់ចិត្តស្រឡាញ់ដែលចេញពីគេតែមិនដឹងទេថាគួរធ្វើបែបណាបាញ់ឈប់នៅចិត្តស្រឡាញ់តា
កចិត្តបែបណាទៅបើបេះដូងនៅស្រឡាញ់គេខ្លាំងយ៉ាងណឹងគួរធ្វើយ៉ាងណា